សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មានទី1នោះក៏មានចំណងជើងថាញាក់សាច់ម្ចាស់ចំការនៅ Wheel Ring រកចំណូលពីការលក់ដូងក្រអូបបានជាង120,000ដុល្លារក្នុងមួយឆ្នាំបាទគឺរកបានច្រើនមែនតើមួយខែមួយខែគាត់បានរកបានខ្ទង់100,000ដុល្លារម្ចាស់ចំការដូងក្រអូប40ហិកតានៅវាលរេងស្រុកព្រៃនប់ខេត្តព្រះសីហនុលោកពៅបញ្ញាអាចទទួលបានប្រាក់ចំណេញបានពី4ទៅ50,000ដុល្លារក្នុងមួយឆ្នាំពីការហុចផលនៃការនៃដូងក្រអូបនេះលោកបានទទួលផលពីដូងក្រអូបជាង10ឆ្នាំមកហើយក្នុងបទសម្ភាសជាមួយនឹងសារព័ត៌មានថ្មីៗនេះបុរសវ័យ730ឆ្នាំរូបនេះបាននិយាយថាដូងក្រអូបនៅលើទីផ្សារកម្ពុជាបច្ចុប្បន្នកំពុងបានក្លាយទៅជាការពេញនិយមសម្រាប់អតិថិជនគ្រប់វ័យទិញពិសានិងមានតម្រូវការខ្ពស់ជាងផ្លែដូងផ្សេងៗដូងក្រអូបមកពីវាលរេញរបស់លោកបញ្ញាគឺមានតម្លៃ 2,500 រៀលក្នុងមួយផ្លែនេះជាតម្លៃចែកចាយឲ្យគេលក់បន្តដោយឡែកតម្លៃលក់រាយធម្មតាវិញគឺ 4,000 រៀលក្នុងមួយផ្លែតម្លៃទាំងនេះគឺលក់អស់ពុំដែលសល់ឡើយគឺមានន័យថាមានដងប៉ុន្មានគឺលក់អស់ប៉ុណ្ណឹងតែម្ដងលោកបានឲ្យដឹងថាដំណាំដងក្រអូបនេះគឺមិនពិបាកដាំនិងថែទាំនោះទេដូចជាដំណាំផ្សេងផ្សេងនោះទេពោលគឺវាត្រូវការតែទឹកនិងជីបំពន់គល់តែប៉ុណ្ណោះដូចជាទូទៅដូងប្រភេទនេះឲ្យផលបានពេញមួយឆ្នាំប៉ុន្តែការទទួលបានផលពីដូងនេះបានច្រើនឬតិចវាក៏អាស្រ័យទៅលើការថែទាំទាំងនឹងទៅតាមរដូវកាលផងដែររដូវវស្សាដូងនេះឲ្យផលបានច្រើននិងល្អនិងថយចុះនៅក្នុងរដូវប្រាំងដោយសារតែអាកាសធាតុក្តៅនិងទឹកផ្ដល់មិនបានគ្រប់គ្រាន់ដូងមួយដើមយ៉ាងហោចណាស់ត្រូវឲ្យផលក្រោយរយៈពេលថែទាំយ៉ាងយូរ4ឆ្នាំបានពី100ទៅ180ទៅ200គ្រាប់ឬក៏លើសពីនេះក្នុងមួយឆ្នាំនេះជាការអះអាងរបស់លោកបញ្ញាបើតាមលោកបញ្ញាលោកអាចរកចំណូលបានជាង120,000ដុល្លារក្នុងមួយឆ្នាំប៉ុន្តែចំណូលទាំងនេះត្រូវបានចំណាយទៅវិញទៅលើបុគ្គលិកកម្មករនិងការថែទាំជាដើមដូច្នេះសរុបមកលោកបញ្ញាគឺទទួលបានផលចំណេញពី4ទៅ50,000ដុល្លារក្នុងមួយឆ្នាំផងដែរបច្ចុប្បន្នលោកពៅបញ្ញាគឺមានដំណាំដូងក្រអូបជាង20,000ដើមនៅលើផ្ទៃដី40ហិកតាក្នុងនោះដូងដែលអាចទទួលផលបានមានជាង 50% នៃចំនួនដូងដើមដូងសរុបក្រៅពីលក់ផ្លែដូងក្រអូបលោកបញ្ញាក៏មានលក់ពូជដូងរលីងនិងចាហួយដូងក្រអូបផងដែរបាទនេះគឺជាព័ត៌មានតកតងជាមួយនឹងលោកបញ្ញាដែលគាត់ជាម្ចាស់កសិដ្ឋានដូងក្រអូបដែលគាត់អាចរកចំណូលបានក្នុងមួយឆ្នាំនោះគឺ120,000ដុល្លារដល់ផាត់នៅកម្មករនឹងការចំណាយនឹងការថែទាំដូចជាដាក់ជីស្រោចទឹកអីនោះគឺគាត់អាចរកចំណូលបានគឺមួយឆ្នាំគឺសល់តែម្ដង4ទៅ50,000ដុល្លារបាទនេះគឺទៅទៅទទួលបានផល50% ជាងតែប៉ុណ្ណោះបើសិនជាដូងរបស់គាត់ទទួលបានផល 100% នៅពេលខាងមុខគឺគាត់អាចរកបានខ្ទង់ជា 100,000 ហើយនៅក្នុងមួយខែគ្រាន់តែដាំដូងក្រអូបបាទប៉ុន្តែគឺក្នុងផ្ទៃដី40ហិកតាគឺធំមែនតើបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តមានរុក្ខជាតិ5មុខនេះនៅផ្ទះនិងកន្លែងធ្វើការអាចជួយឲ្យមានខ្យល់បរិសុទ្ធនិងជួយឲ្យសុខភាពខ្លាំងក្លាការសិក្សាជាច្រើនបានបង្ហាញថាអ្នកអាចឲ្យបរិយាកាសនៅក្នុងការិយាល័យល្អប្រសើរឡើងប្រសិនបើអ្នករក្សាទុករុក្ខជាតិខ្លះនៅក្នុងបន្ទប់
រុក្ខជាតិទាំងនេះគឺលើកកម្ពស់ភាពវិជ្ជមាននិងលើកកម្ពស់ធម្មពលនៅក្នុងលំហខណៈវានឹងជួយត្រង់ខ្យល់បរិសុទ្ធនិងជំនួយដល់សុខភាពរាងកាយទាំងមូលផងដែរជាពិសេសបាទពិតជាសំណាងល្អណាស់ដែល The Truth បានស្រាវជ្រាវនាំមកនៅរុក្ខជាតិដ៏ល្អបំផុតដែលគួរតែមាននៅក្នុងផ្ទះនិងការិយាល័យជាដើមដើម្បីកាត់បន្ថយធម្មពលដែលមិនល្អនៅជុំវិញខ្លួនអ្នកបាទទី1នោះគឺរុក្ខជាតិផ្លាក់ផ្កាម្លិះនៅក្នុងនាមជាផ្កាដ៏ខ្លាំងក្លាផ្កាម្លិះបាននាំមកនូវសេចក្តីស្រឡាញ់និងលុយកាក់ហូរចូលទៅក្នុងផ្ទះលោកអ្នកគួរតែដាំវាទុកនៅក្នុងបន្ទប់គេងឬក៏នៅក្នុងបន្ទប់ការិយាល័យធ្វើការរបស់អ្នកឬក៏ដាក់វានៅបន្ទប់ណាដែលអ្នកចំណាយពេលនៅក្នុងនោះច្រើនពីព្រោះថារបស់នេះគឺនឹងផ្ដល់នូវធាមពលវិជ្ជមានដល់អ្នកធ្វើឲ្យទំនាក់ទំនងរបស់អ្នកប្រសើរឡើងនិងបង្កើនស្នេហាឲ្យអ្នកទៀតផងចំណែកឯទី2វិញគឺរុក្ខជាតិផ្កាឡាវែនឌឺបាទផ្កាឡាវែនឌឺជួយជំរុញឲ្យអ្នកឆាប់គេងលក់ដូចគ្នានេះផងដែរវាគឺព្យាបាលជំងឺធ្លាក់ទឹកចិត្តរំងាប់អារម្មណ៍និងគំនិតរបស់អ្នកជំរុញសុភមង្គលនិងសុខដុមរមនានិងនាំមកនូវសេចក្តីភាពរីករាយនៅក្នុងទំនាក់ទំនងផងដែរចំណែកឯទី3នោះគឺបន្ទាលកន្ទុយក្រពើរុក្ខជាតិដ៏អស្ចារ្យនេះគឺការពារភាពរំជើបរំជួលមិនល្អផ្ដល់ធម្មពលវិជ្ជមានសំណាងល្អនិងវិបុលភាពចំណាំថាវាអាចនឹងរំលាយធម្មពលមិនល្អនៅជុំវិញអ្នកយ៉ាងខ្លាំងក្លាបំផុតទី4គឺដើមឫស្សីចិនវាត្រូវបានគេវាយតម្លៃថាជានិមិត្តសញ្ញានៃភាពរុងរឿងនិងសំណាងល្អហើយត្រូវបានប្រើនៅតំបន់អាស៊ីនៅក្នុងរយៈពេលរាប់ពាន់ឆ្នាំមកហើយអ្នកគួរតែទុកវានៅក្នុងផើងឬកញ្ចក់ទី5នោះគឺរុក្ខជាតិអ៊ូឃីដេអ៊ូឃីដេគឺជារុក្ខជាតិដែលមានផ្កាដ៏យូរអង្វែងនៅក្នុងលំហនិងរាងផ្សេងផ្សេងដែលធ្វើឲ្យប្រសើរឡើងនៅធម្មពលនៅក្នុងបន្ទប់និងបញ្ចេញអុកស៊ីសែននៅពេលយប់ដូច្នេះវាជាការល្អបំផុតដើម្បីរក្សាវានៅក្នុងបន្ទប់គេងម្យ៉ាងទៀតក្លិនរបស់វាគឺក្រអូបរបស់ពួកវានោះគឺក្រអូបធ្វើឲ្យអារម្មណ៍នេះកាន់តែប្រសើរឡើងផងដែរបានទៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងបាទនៅព័ត៌មានទី3គឺមានចំណងជើងថាធ្លាប់ឆ្ងល់ទេហេតុអ្វីបានជាគេតែងតែក្រាថ្មនៅលើផ្លូវដែកឬក៏ផ្លូវរទេះភ្លើងបាទការធ្វើដំណើរតាមផ្លូវរទេះភ្លើងនៅតែជាជម្រើសដ៏ពេញនិយមមួយចំពោះអ្នកដែលចូលចិត្តដំណើរកម្សាន្តបែបធម្មជាតិអមជាមួយនឹងព្រៃភ្នំដែលនៅតាមដងផ្លូវទៅកាន់គោលដៅទេសចរប៉ុន្តែតើអ្នកធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជានៅលើដងផ្លូវរថភ្លើងគឺយើងតែងតែមានឃើញដុំថ្មតូចៗដាក់ពង្រាយតាមផ្លូវដែកនោះទៅវិញតើវាមានប្រយោជន៍យ៉ាងណាខ្លះតើយើងទៅតាមដានទាំងអស់គ្នាថ្ងៃនេះអាណាចក្រនឹងបង្ហាញប្រិយមិត្តពីចម្លើយនៅសំណួរទាំងនេះការដែលវិស្វៈជំនាញសាងសង់ផ្លូវរថភ្លើងនឹងដាក់ឲ្យមានថ្មអមនោះគឺតាមបែបនេះគឺសំអាងទៅលើហេតុផលសំខាន់ចំនួន3យ៉ាងដែលក្នុងនោះមានដូចជាទី1គឺដើម្បីឲ្យផ្លូវរថភ្លើងនៅនឹងមួយកន្លែងនេះមិនមែនមានន័យថាផ្លូវរថភ្លើងនោះគឺមានជើងចេះដើរខ្លួនឯងនោះទេប៉ុន្តែដើម្បីទប់ទល់នឹងទម្ងន់ដ៏ធ្ងន់របស់រថភ្លើងគេត្រូវប្រើដុំថ្មទាំងនេះមកជួយរក្សាលំនឹងនិងមិនឲ្យផ្លូវរថភ្លើងរង្គើចេញពីកន្លែងឡើយចំណែកឯទី2នោះគឺជួយមិនឲ្យមានស្មៅឬរុក្ខជាតិដោះតាមផ្លូវរថភ្លើងគេប្រើប្រាស់ថ្មនេះដើម្បីការពារក្រែងមានរុក្ខជាតិណាមកលូតលាស់នៅតាមផ្លូវរថភ្លើង
ដែលអាចបង្កជាបញ្ហាមួយដល់ធ្វើដល់ការធ្វើដំណើរទី3នោះគឺជួយកម្ចាត់សំណើមនិងទឹកដក់ដុំថ្មតូចៗនោះក៏ត្រូវបានគេយកមកដាក់ដើម្បីស្រូបយកសំណើមដែលមានឲ្យចូលទៅក្នុងដីនិងបង្ការភក់ជ្រាំដែលអាចដក់ជាប់នៅតាមផ្លូវរថភ្លើងនោះផងដែរបាទនេះគឺជាកត្តាសំខាន់សំខាន់ទាំង3ដែលយើងតែងតែឃើញនៅលើផ្លូវរថភ្លើងតែងតែមានដុំគ្រួសដុំថ្មបែកទូចទូចនោះក្រាលគ្រប់ផ្លូវរថភ្លើងទាំងអស់ផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង3ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា